សួស្តីមួយមួយតោះឥឡូវរៀបចំប៉ាក់ប្រាំងទៅមកតង់ទៀតហើយត្រៀមសម្រាប់ចុងខែ4ដើមខែ5ចំនួន80ឈុតចាអានេះ80ឈុតសិនណាបងប្អូនណាដោយសារជាងធ្វើអត់តាន់អញ្ចឹងសម្រាប់ប៉ាក់ប្រាំងនេះតិចទៀតយើងចេញជារូបរាងមកបងប្អូនណាបញ្ជាក់ណាតែងតែបញ្ជាក់គឺអត់លក់កណាត់ទេអញ្ចឹងបងប្អូនកុំយល់ច្រឡំអានេះយើងចេញអពីដិនមកយើងសំបានតិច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 ឥឡូវយើងយកចេញទៅជាងចា ប្រហែលជាមួយអាទិត្យក្រោយអីអឺនឹងឲ្យដើមខែ5អូខេណាអញ្ចឹងសម្រាប់ធៀមបងប្អូនในការកូនខែ5ខែ6ចាប៉ាក់ប្រាំង80ឈុតហើយជាមួយអាទិត្យទៀតអាចនឹងចេញពីរូបរាងអញ្ចឹងបញ្ជាក់បងប្អូនណានេះគឺយើងត្រៀមហើយសម្រាប់ហាងលីណាមួយគឺលក់អត់កាត់ថ្លៃទេបងប្អូនណាអញ្ចឹងបងប្អូនអាចអញ្ជើញមកដល់ទីតាំងហាងបាន ទីតាំងគឺនៅលើសាអូឡ িম্ ពិកជាន់ទី2បងប្អូនណាខ្ញុំឲ្យមើលជាមួយនឹងអប៉ាក់ដែលខ្ញុំកាត់លក់ស្រាប់ស្រាប់ចានេះបងប្អូនតម្លៃមានចាប់ពី100ជាងដល់200ជាងចានេះម៉ូតអញ្ចឹងសម្រាប់ទីតាំងខ្ញុំគឺមានលក់ស្រាប់ស្រាប់ដាក់តាំងមកអញ្ចឹងណាបងប្អូនណាអធិស្ឋានណាបងអត់ឲ្យចំទេនេះបងប្អូនចាបងប្អូនអាចអញ្ជើញមកបានហាងលីណាគឺលក់អត់កាត់ថ្លៃទេជាមួយនឹងប៉ាក់ប្រាំង ចាប៉ាក់តុនប៉ាក់អីហ្នឹងគឺយើងមានអញ្ចឹងណាបងប្អូននេះសម្រាប់បងប្អូនដែលគាត់ចង់អញ្ជើញមកមើលផ្ទាល់ផ្ទាល់ចាអាចអញ្ជើញមកបានខ្ញុំលក់អត់កាត់ថ្លៃបងប្អូនគោរពការកូនអីអាចអញ្ជើញមកបានហើយជាមួយនឹងអាវសចាអថ្ងៃអឺយើងវិសាខបូជាក៏ចិត្តចូលមកដល់ដែរហើយអាវសយើងចេញរហូតណាអាវសគឺខ្ញុំមានចេញរហូតណាបងចេញរហូតទៅដល់ជុំបិណ្ឌកឋិនទានអញ្ចឹងម៉ូតអាវសគឺខ្ញុំមាន ចេញមករហូតម៉ូតថ្មីថ្មីហើយនេះទីតាំងហាងខ្ញុំចឹងបងប្អូនអាចតំណតំណងលេខទូរស័ព្ទខ្ញុំបាន098 68 98និង78ចាលក់អត់កាត់ថ្លៃណាបងប្អូនអរគុណ។